អ្នកកសែត MMO បាត់ផ្សារប៉ះគ្នានឹងអាជ្ញាធរដែលមានខ្លួនកំពុងអង្រួនផ្ទៃស្រុកខ្មែរឲ្យឃើញអំពីភាពអាណាធិបតេយ្យដ៏រ៉ាំរ៉ៃនៃរបៀបដឹកនាំរដ្ឋអកុសលបងប្អូនជាងមើលយើងកំពុងតែដោះស្រាយបញ្ហាព្រំដែនចាក់ស្រេះឥឡូវនៅស្រុកខ្មែរញ៉ាត់ស្រោចតម្រង់ញ៉ាត់ពីខាងកងរាជអាវុធហត្ថខ្ញុំថ្ងៃនេះឈឺក្បាលនឹងញ៉ាត់ហ្នឹងហ្មង42ញ៉ាត់បងប្អូនតើអស់លោកត្រូវចេញញ៉ាត់ប្រមាណដើម្បីតំណាងឲ្យស្ថាប័នមួយឬក៏អស់លោកមានពេលទំនេរច្រើនម្ល៉េះនៅក្នុងពេលដែលញ៉ាត់ស្អីក៏ដោយគឺត្រូវតែចេញគ្រប់ម្នាក់មួយអញ្ចឹងនៅក្នុងគ្រួសារមួយបើសិនជាម៉ែឪមានរឿងអីជាមួយអ្នកជិតខាងឧទាហរណ៍ម៉ែចេញមួយឪចេញមួយអាកូន4 10នាក់ហ្នឹងចេញម្នាក់មួយស្លឹកចឹងដើម្បីតំណាងឲ្យក្រុមគ្រួសារយើងទាំងអស់ឬក៏យ៉ាងម៉េចនេះគឺជារបៀបដោះស្រាយបញ្ហាញ៉ាត់42ញ៉ាត់ចេញពីស្ថាប័នកងរាជអាវុធហត្ថប្រឆាំងទៅនឹងលោកផែងវណ្ណៈដែលជាក្រុម MO ដែលជាអ្នកកសែត MMO បាត់ផ្សារតកតងនឹងការវាយប្រហារជេរប្រមាថមន្ត្រីរាជការនិងស្ថាប័នកងរាជអាវុធហត្ថស្ដាប់លឺនេះអូខេឥឡូវមុនខ្ញុំនិយាយរឿងនេះខ្ញុំនិយាយរឿងមួយហើយបងប្អូននឹងភ្ញាក់ផ្អើលក្នុងនាមខ្ញុំជាធ្លាប់មានវិជ្ជាជីវៈអាជីពជាអ្នកសារព័ត៌មានណាម៉ោងនេះគឺខ្ញុំកោតសរសើរលោកផែងវណ្ណៈមិនបានន័យថាអូចាប់ផ្ដើមចូលសងផែនវណ្ណៈខ្ញុំអត់មានអនុគ្រោះអត់ទោសឲ្យលោកផែនវណ្ណៈចំពោះភាពភ្លីភ្លើផ្ដេសផ្ដាស់របស់គាត់បាត់ផ្សារជាមរាយកាយឪពុកខ្ញុំឯអាហ្នឹងគឺផាត់គ្នាអត់បានទេបើលោកផែនវណ្ណៈមិនចេញសុំទោសមនសិការខ្ញុំនឹងជេរលោកផែនវណ្ណៈនឹងនៅទឹកត្រាមមួយជីវិតរបស់ខ្ញុំប៉ុន្តែខ្ញុំសរសើរភាពក្លាហានរបស់លោកផែនវណ្ណៈនៅក្នុងនាមជាអ្នកផ្សាយព័ត៌មាន MMO សោះនៅក្នុងស្រុកខ្មែរហ្នឹងធ្វើឲ្យកក្រើកផែនពណ៌សធានៃមន្ត្រីរាជការខ្មែរតាក់ទងនឹងអំពើផ្ដេសផ្ដាស់របស់រាជការនៅក្នុងរបៀបដឹកនាំបញ្ហាពុករលួយបញ្ហាអសកម្មនៅក្នុងសង្គមកន្លែងនេះមួយខ្ញុំសរសើរភាពក្លាហានរបស់លោកផែនវណ្ណៈហើយជាសារព័ត៌មាន MMO គ្មានក្របខ័ណ្ឌគ្មានអីច្បាស់លាស់សោះអាចធ្វើឲ្យកក្រើករញ្ជួយផែនពណ៌សធាស្រុកខ្មែរមិនធម្មតាទេខ្ញុំសូមសរសើរឥទ្ធិពលលោកផែនវណ្ណៈនៅក្នុងការដោះស្រាយបញ្ហារឿងបញ្ហាជាតិសង្គមជាតិនៅក្នុងបញ្ហាស្រុកខ្មែរក្នុងនាមជាអ្នកសារព័ត៌មានដែលធ្លាប់ធ្វើកិច្ចការងារនេះខ្ញុំសូមសរសើរភាពក្លាហាននិងការឈឺឆ្អាលកិច្ចការសង្គមមួយចំនួនដែលគ្មាននរណាហ៊ានថាគ្មាននរណាហ៊ានធ្វើតែលោកផែនវណ្ណៈហ៊ានធ្វើអានេះគឺជាការកោតសរសើរនិងផ្ដល់តម្លៃនៅក្នុងភាពក្លាហាននិងហ៊ានចិត្តចំចំណុចអាសាប៉ុន្តែខ្ញុំសោកស្ដាយមែនទែនដែលបុគ្គលដូចលោកផែនវណ្ណៈនេះគឺជាមនុស្សបាត់ផ្សារអសរោះខ្វះសុជីវធម៌ខ្វះសិលធម៌និយាយទៅគឺថាបាត់សង្គមណានៅក្នុងពេលដែលយើងយកអាគេហៅថាវេទិកា MMO របស់ខ្លួនហ្នឹងយកទៅធ្វើផ្ដេសផ្ដាស់អ្វីដែលខ្លួនធ្វើគឺជាអំពើត្រឹមត្រូវល្អសោះប៉ុន្តែអាវិធីដែលខ្លួនធ្វើហ្នឹងគឺពីលបាត់ផ្សារហួសនិស្ស័យមនុស្សចាំថាយើងទឹកនឹងប្រេងនេះវាដាក់អត់ចូលគ្នាទេបងប្អូនខ្ញុំសរសើរនៅការប្រឹងប្រែងខំប្រឹងរបស់គាត់ដែរដែលបងប្អូនមួយចំនួនធំដែលគ្រប់គ្រងគាត់ហ្នឹងប្រហែលជាយល់មិនខុសពីខ្ញុំទេគ្មាននរណាហ៊ានទៅជេរបតិចរដ្ឋការរាជការខ្មែរហ៊ាននិយាយថាអ្នកនេះធ្វើនេះបចោគេបានសែនចិត្តដូចគាត់ទេក៏ប៉ុន្តែអ្វីដែលគាត់កំពុងធ្វើនេះគេហៅថាអូសទូកឲ្យល្អានចាប់ត្រីបានឲ្យល្អទឹកគឺគាត់បំផ្លាញវិស័យសារព័ត៌មាននៅស្រុកខ្មែរគាត់បំផ្លាញអាភាពត្រឹមត្រូវវិជ្ជាជីវៈក្រមសីលធម៌និងសេចក្តីថ្លៃថ្នូរនៅក្នុងប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាហើយគាត់បង្ហាញឲ្យឃើញអំពីរបៀបដឹកនាំរដ្ឋដ៏រញ៉េរញ៉ៃអាណាធិបតេយ្យពេញទំហឹងហើយដូចខ្ញុំនិយាយបែបនេះរបៀបដឹកនាំរដ្ឋដោះស្រាយបញ្ហារដ្ឋាភិបាលអត់អាចនឹងទៅតតាំងជាមួយនឹង MMO វៃវហាចោតគ្នាតវ៉ាក៏ក្រាក់ឥឡូវស្ថាប័នកងរាជអាវុធហត្ថមានញ៉ាត់42ញ៉ាត់តែចេញថ្កោលទោសលោកហ៊ុនលោកផៃវណ្ណៈនេះម្ដងទៀតបងប្អូនក្នុងនាមជាអ្នកសារព័ត៌មានណាបើតែខ្ញុំគ្មានអាជីពជាអ្នកសារព័ត៌មានគ្មានស្ថាប័នអីច្បាស់លាស់ប៉ុន្តែមនសិការរបស់ខ្ញុំនៅខាងលោកផៃវណ្ណៈឯនៅក្នុងពេលនេះនៅក្នុងន័យមួយដែលថាសរសើរគាត់ដែលប្រឹងបកអាក្រាតបត់អក្រិតឬក៏អំពើពុករលួយឬក៏អញ្ញែអញ្ញៃនៅក្នុងប្រព័ន្ធដឹកនាំរដ្ឋលោកហ៊ានលោកថាខ្ញុំសរសើរក៏ប៉ុន្តែរបៀបដឹកនាំរដ្ឋរបៀបអនុញ្ញាតឲ្យ MMO ដោយលោកផៃវណ្ណៈពីលាលបាត់ផ្សារបែបនេះគឺជាការបង្ហាញអំពីភាពរញ៉េរញ៉ៃអាណាធិបតេយ្យនៃរបៀបដឹកនាំរដ្ឋរបស់យើងហើយខ្ញុំមិនលើកទឹកចិត្តឲ្យទៅធ្វើទុកបុកម្នេញលោកផៃវណ្ណៈឯងក៏ប៉ុន្តែខ្ញុំជឿថាបើទុកឲ្យលោកផៃវណ្ណៈធ្វើដូច្នេះទៀតអាប្រព័ន្ធដឹកនាំរដ្ឋរបស់យើងប្រព័ន្ធរៀបចំសប្តាហ៍ហ្នឹងគឺរញ៉េរញ៉ៃណាស់ហេតុអីបានជារឿងព្រៃឈើហេតុអីបានជារឿងពុករលួយរឿងស្អីស្អីអស់ហ្នឹងប្រព័ន្ធនាយកដ្ឋានប្រយុទ្ធប្រឆាំងអំពើពុករលួយនាយកដ្ឋានបរិស្ថានរុក្ខាប្រមាញ់ក្រសួងមន្ទីរតុលាការ
สถาบันเปียปอนมากนอก็ดักอัดดอกสายไอ้บ้านให้ไอ้บ้านจีเยืองมาจำบกกุลมาเนี่ยปีดำใบไอเฮียนเยี่ยเฮียนท้าดำใบบานไล่คลองแชร์พ้องหนึ่งเพียบนี้จีการไปได้กอดชื่อชาเรื่องสังคมมวยจุ่มนู้นเลิกตัดจัดไอ้กอดเพื่อปันท้ายระเบียบดักนอมรถระเบียบมันเช่นระเงี้ยระไงนะบางคนเกมมันได้ทั่วจังเต้เกมมันได้ยกสำนาปีกรมโอนามวยหมดดอกสายปัญหาชอบใบยืงเตยขี้ซุ่มกลุ่มขี้ตีห่อขนมในเนี่ยลูกไพ่มันนักกอดใบปะฮากรมกองเรียบวัฒน์หลหดดอนบกกุลจะแสดงมวยจุ่มนู้นหลหดดอนสถาบันติดแล้วสถาบันคือจังมาสายตายตัวบ้านประหยัดไอ้บางปงสถาบันกองเรียบวัฒน์ปิ้งไตประเทศเชื่อสถาบันแต่ดำนางอ้อยเจียดมวยเมาไว้ประหาบกกุลเหมือนเนี้ยได้บาดซาบาดสังคมได้ขมิ้นกรอบคันกรอบไอ้ซาตาลูกอนุญาตอ้อยบกกุลนี่เถื่อไอ้ตั้งปีดาวเมาหนึ่งให้ไอ้บานจีเปนี่เติมแต่เมาจัดการเกาตัวไอ้กอดสัมบามมาหมดแล้วเนี่ยน่าได้บรรดาไอ้กอดเถื่อตั้งปีดาวตีเมาหนึ่งกอดเถื่อไตรไอ้ปันไตเข้มเลยแต่สำคัญถ้าอ่านไว้ได้กอดเถื่อเรื่องรีกาอำปีอำเภอปุกระลุยไอ้นั่นไงวิจิเรื่องอำเภอตรำไตรปันไตกาเถื่อหรือชนะฮะคือเวียดอลพอลในอำเภอปุกระลุยดอลปุอำโอนังเป็นตัดเตียดได้ซาไอ้ในเป้ได้ยังไอ้สไลด์เจปะเจ้าเกหรือก็โดยดาวจอมชมวนในน้ำเหมือนเนี้ยดำไปอ่อยเก็บให้คลายในขนมประปอนดักนอมรถได้อ้างแต่ครูนไอ้ป่ะให้จะมีการปีนามวยคือจีออกกาดำไปอ่อยยืงกู้ลุยเกะบางปนขยมอาจารย์ประกันลูกไพ่มันนะทับบานกู้ลุยปีน่ะนะปนใต้รบเบียดได้ลูกทั่วปอดเมียนแบบนี้ครับปอดเมียนแบล็กเมลปอดเมียนแบล็กเมลนั่นคือบานในทับปอดเมียนคือริกุนหรือของไฟประหารนามวยอ่อยจอมจังเตยหนูไปได้เกะบัสบาดเกะหนึ่งโศกปันเกะหนึ่งโศกลุยอ่อยเนี่ยไอ้ชุบใหญ่เรื่องนั้นปนใต้ปัญหาบ่มพลายปกลุยคอยจิตขึ้นเนื้อได้ความแต่กอดซุ่มกับลมគ្នាត្រូវគ្នាกอดซิซูเตยกอดรุยขลุ่นយើងគឺខាតប្រយោជន៍ចិត្តដដែលទេគឺបានប្រយោជន៍ទៅបុគ្គលส่วนตัวព្រោះអីវាមិនមែនជាក្របខ័ណ្ឌដោះស្រាយបញ្ហាប្រកបដោយវិជ្ជាជីវៈនិងរបៀបដឹកនាំរដ្ឋដែលមានរចនាសម្ព័ន្ធត្រឹមត្រូវទេរបៀបដឹកនាំបែបនេះគឺជារបៀបបើកឱកាសឲ្យពួកអក្រិតជននិងពួកប្រព្រឹត្តអំពើពុករលួយចុលដៃគ្នាធ្វើអីបានប្រេះប្រាសែងចិត្តដោយសារអីតែធម្មតាតែពេលយើងហ៊ានគម្រាមកំហែងគេបានហើយគឺគោះហើយជា logic ខ្ញុំអត់ចោទប្រកាន់ទេវាជា logic តែគោះចឹងទៅគឺអ្នកនោះភ័យចឹងទៅខ្ចាក់លុយយើងឈប់និយាយឬក៏ឈប់ថាអីចឹងទៅអានេះហ่าជាគ្រោះថ្នាក់មួយសម្រាប់ជាតិយើងណាហើយសូមឲ្យឈប់មានអំពើបែបនេះរដ្ឋាភិបាលត្រូវបង្កើតឲ្យមានក្របខ័ណ្ឌច្បាស់លាស់មួយថាអ្នកណាក៏ដោយផ្សព្វផ្សាយវិស័យព័ត៌មានអីក៏ដោយបើមានក្របខ័ណ្ឌមិនមានក្របខ័ណ្ឌក៏ដោយគឺត្រូវតែកាត់បន្ថយភាពអសិលធម៌អសុរោះពាលាបាត់ផ្សារជេរបចោគេហ្នឹងគឺត្រូវតែដោះស្រាយរឿងហ្នឹងមួយហើយត្រូវបើកយន្តការមួយបើថារដ្ឋាភិបាលពិតជាចង់ដោះស្រាយបញ្ហាអំពើពុករលួយមែនឲ្យមានក្រុមបន្ទប់ស្ថានភាពក្រុមអ្នករាយការណ៍ព័ត៌មានណាមួយដើម្បីជាកញ្ចក់ឆ្លុះសង្គមហើយហ៊ាននិយាយការពិតហើយការពារគាត់ផងខ្ញុំប្រើពាក្យថាការពារហ្នឹងគឺបានន័យថាការពារស្ថាប័នហ្នឹងឲ្យរួចផុតពីការផ្ដន់ទាទោសដើម្បីឲ្យពួកគាត់បកអាក្រាតមន្ត្រីដែលពុករលួយប៉ុន្តែបងប្អូនខ្ញុំនិយាយឲ្យថានេះគឺជាបង្ហាញភាពដឹកនាំរដ្ឋបែបរញ៉េរញ៉ៃដោយសារអីគេអត់អាចដឹកនាំរដ្ឋបែបរបៀបទៅស្ដាប់ MMO មួយពីរឬក៏មានមន្ត្រីព្រៃឈើណាចុះទៅរុករកព្រៃឈើដែលខ្លួនឯងប្រថុយជីវិតប្រថុយគ្រោះថ្នាក់ខ្ញុំសរសើរវីរភាពរបស់គាត់ណាប៉ុន្តែការប្រថុយបែបនេះគឺគ្រោះថ្នាក់ណាស់ហើយគាត់បានទទួលពេលខ្លះគាត់បានទទួលការពារពីអាជ្ញាធរដែនដីឬក៏អាជ្ញាធរថ្នាក់លើបានគាត់មានឥទ្ធិពលនៅក្នុងការធ្វើបានណាចង់និយាយថាទុកគាត់ឲ្យស្រែកជាកញ្ចែអញ្ចឹងដែរប៉ុន្តែបលេះមួយមិនមែនជាប្រព័ន្ធទេនេះមិនមែនជាការដឹកនាំត្រឹមត្រូវទេរចនាសម្ព័ន្ធនៃការប្រយុទ្ធប្រឆាំងនឹងការជួញដូរកាប់បំផ្លាញព្រៃឈើអំពើពុករលួយគឺត្រូវមានរចនាសម្ព័ន្ធត្រឹមត្រូវមិនមែនសុកមានមនុស្សម្នាក់ពីរនាក់ចូលព្រៃទៅហើយយើងរាយការណ៍មកអញ្ចឹងទៅប្រឈមមួយអាជ្ញាធរហើយដល់ពេលអ្នកផ្សេងទៀតដូចសកម្មជនបដិខានចលនាមេដាធម្មជាតិចាប់គេដាក់គុកបាត់មាត់អស់ហើយហ្នឹងនេះពួកគេដែលខំប្រឹងបង្ហាញអីចឹងចាប់គេដាក់គុកដល់ពេលក្រុមមួយចំនួនទៀតរួចខ្លួនខ្ញុំមិនលើកទឹកចិត្តឲ្យចាប់ពួកគាត់ដាក់គុកទេណារួចខ្លួនហ្នឹងគឺបានន័យថាម៉េចមានអាជ្ញាធរណាគេមានខ្នងមានអីដើម្បីឲ្យយកមកឆ្កាស់ដើម្បីបកស្បែកម្នាក់ពីរហើយចុះបើសិនជាយើងត្រូវគ្នាអាជ្ញាធរអ្នកនៅពីក្រោយហ្នឹងគេប្រាប់ថាណែបកស្បែកតែមន្ត្រីថ្នាក់នេះថ្នាក់នេះណាកំប៉ះថ្នាក់កពូលថ្នាក់លើនេះគ្នាចាប់ផ្ដើមធ្វើតាមអ្វីដែលដើម្បីសុវត្ថិភាពដើម្បីបានខ្នងមកឯងតើមានឯណាភាពយុត្តិធម៌ឯណាដើម្បីដោះស្រាយបញ្ហាសង្គមឲ្យជាប្រព័ន្ធបាននោះវាអត់ទៅរួចទេដូច្នេះសូមឲ្យអស់លោកមើលរឿងនេះហើយទប់ស្កាត់ឈប់ឲ្យមានរឿងនឹងបែបហ្នឹងតើមិនមែនថាបង្ក្រាបគេទេបងប្អូនលើកទឹកចិត្តឲ្យមានស្ថាប័នឯករាជ្យមានអង្គការសង្គមស៊ីវិលមានទាំងរដ្ឋាភិបាលមានទាំងអ្នកសារព័ត៌មានឯករាជ្យបង្កើតជាក្រុមស្ថានភាពមួយដើម្បីជាសេនាធិការរបស់រដ្ឋាភិបាលហើយឲ្យឯករាជ្យចឹងចុះហើយដើម្បីរាយការណ៍ពីមន្ត្រីអាសកម្មចាត់ការឲ្យរយន្តការចាត់ការត្រឹមត្រូវហើយត្រូវមានច្បាប់មានអីការពារពួកគាត់ដើម្បីរួចផុតពីការចាត់ទុកកាន់ធ្វើទុកបុកម្នេញពីអាជ្ញាធរនៅពេលដែលពួកគាត់រាយការណ៍ផងអាហ្នឹងបានដោះស្រាយបញ្ហាបានបើដោះស្រាយបញ្ហាបែបអស់លើនេះដូចវែកចោកហ្នឹងហើយតិចទៅឃើញទេស្ថាប័នជាតិមួយទាំងមូលចេញសេចក្តីថ្លែងការណ៍ថ្កោលទោសបុគ្គលម្នាក់ស្រស់ហើយអត់មានអ្នកណាធ្វើអីគាត់បានទេព្រោះអីអស់លោកដែលចេញមកហ្នឹងគឺសិតតែមានខ្លួនដែរ
ผู้គាត់និយាយទៅវាអាចប៉ះពាល់ដល់អាការរំលោភបំពានកាប់បំផ្លាញព្រៃឈើដល់ពេលអញ្ចឹងទៅអត់ហ៊ានចាប់គាត់ដាក់គុកឬក៏បញ្ហាអីគ្រូព្រោះដោយសារអីគាត់អាចនិយាយត្រូវថាមិនបានព្រោះរឿងមកកណោក៏ដឹកហ្នឹងហើយដល់ពេលហើយអាចនឹងចាប់គាត់ឲ្យសុំទោសឬក៏ចោតប្រហារពីបទបរិហាគេអីណាតែខ្ញុំជឿថាអាការរួចផុតពីរឿងភាសាបាបភាសាអសិលធម៌ហ្នឹងមិនគួររួចសោះខ្ញុំនៅតែលើកទឹកចិត្តឲ្យចាត់ការបុគ្គលណាទាំងអស់តាក់ទងនឹងរឿងភាសាបាបភាសាខ្ញុំលើកទឹកចិត្តព័ត៌មានណាបងប្អូនខ្ញុំអត់លើកទឹកចិត្តជេរបចោលទេជីបចោលមិនមែនជាសេរីភាពនៃការផ្សាយព័ត៌មានទេបងប្អូនចៃឲ្យដាច់ណាខ្ញុំកន្លែងនេះខ្ញុំកាន់ជើងរដ្ឋាភិបាលខ្ញុំកាន់ជើងរដ្ឋាភិបាលឲ្យចាត់ការអ្នកដែលបាត់ផ្សារផឹកសង្វឹងអ៊ូតនួយកវេទិកាជេរប្រមាថបតិចផ្ដាសាឲ្យជេរមរាយកាយឪពុកអ្នកដតីនៅលើប្រព័ន្ធផ្សព្វផ្សាយដែលមានអ្នកមើលនៅលើបណ្ដាញសង្គមហៅមកអប់រំកុំធ្វើទុកបុកម្នេញគាត់ហៅមកអប់រំហើយបើគាត់មិនរៀងចោលទេគឺចាំចាត់ការវិធានការតាមផ្លូវច្បាប់ប៉ុន្តែមិនឲ្យបិទមាត់គាត់ចិត្តឈឹងទេឲ្យគាត់និយាយទៅបើគាត់និយាយរបៀបសិលធម៌សុជីវធម៌វិជ្ជាជីវៈកុំធ្វើទុកបុកម្នេញគាត់លើកទឹកចិត្តគាត់ឲ្យធ្វើបន្តទៀតប៉ុន្តែបើបាត់ផ្សារបែបបុគ្គលមួយចំនួននេះខ្ញុំថាគួរតែចាត់ការទៅព្រោះទុកក៏មិនចំណេញដកចេញក៏អត់ខាតដែរខ្ញុំសុំទោសនិយាយភាសាខ្មែរក្រហមដោយសារតែពេលខ្លះគាត់ជាទម្ងន់ណាវាជាបន្ទុកណាមិនមែនជាដំណោះស្រាយទេគាត់ធ្វើល្អបានមួយចំនួនហើយប៉ុន្តែនេះមិនមែនជាដំណោះស្រាយជាប្រព័ន្ធដើម្បីឲ្យជាតិយើងល្អទេខ្ញុំថាតើតែមានរៀបចំរចនាសម្ព័ន្ធត្រឹមត្រូវបានអាចដោះស្រាយបញ្ហាយើងជាប្រព័ន្ធបាន